ទូរទស្សនិកជនយើងបន្តមកមើលនៅព័ត៌មានដាច់ដឡៃនេះគឺតកតងទៅនឹងប្រធានក្រុមយុវជនសង្គមស៊ីវិលនិងក្រុមសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺលោកហេងសំណាងលោកបានចេញនៅវីដេអូប្រកាសថ្កោលទោសចំពោះក្រុមប្រឆាំងពិសេសគឺបណ្ដាញព័ត៌មានបរទេសនៅក្រៅប្រទេសមួយចំនួនតូចដែលនៅតែបន្តយករឿងបោះឆ្នោតនៅកម្ពុជាជាពិសេសគឺការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី4ឆ្នាំ2024នេះកាលពីថ្ងៃទី26ខែឧសភាកន្លងទៅដែលក្នុងនោះលោកបានលើកឡើងថាក្រុមអ្នកធ្វើនយោបាយប្រឆាំងជាពិសេសទណ្ឌិតដែលកំពុងរត់ភៀសខ្លួននិងវត្ថុបរទេសនៅក្រៅស្រុកពួកគេតែងតែទាញយកព្រឹត្តិការណ៍នានារបស់កម្ពុជាដូចជាករណីបោះឆ្នោតជាដើមទៅបង្កើតវិធានសនានយោបាយតាមរូបភាពផ្សេងៗដើម្បីឲ្យតែកេងចំណេញលើការធ្វើនយោបាយរបស់ពួកគេតែប៉ុណ្ណោះលោកបានប្រកាសថ្កោលទោសចំពោះក្រុមប្រឆាំងនិងវត្ថុបរទេសនៅក្រៅស្រុកដែលពួកគេនៅតែបន្តធ្វើវិធានសនានយោបាយចំពោះលទ្ធផលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី4ឆ្នាំ2024នេះហើយលោកបន្តទៀតថាបច្ចុប្បន្ននេះសន្ទុះនៃការយល់ដឹងរបស់ប្រជាពលរដ្ឋអំពីការបោះឆ្នោតឬចេតនាអាក្រក់របស់ក្រុមប្រឆាំងគឺពលរដ្ឋបានយល់ដឹងយ៉ាងទូលំទូលាយដូច្នេះការប៉ុនប៉ងវិធានស្នានយោបាយរបស់ក្រុមប្រជាជនដើម្បីតែបង្កើតអស្ថិរភាពនយោបាយនិងភាពចលាចលនៅកម្ពុជានោះគឺមិនទទួលបានជោគជ័យនោះឡើយក្នុងនាមយើងគឺជាយុវជនសង្គមស៊ីវិលប៉ុន្តែគឺយើងសូមគាំទ្រយ៉ាងពេញទំហឹងចំពោះដំណើរការនៃការលទ្ធផលបោះឆ្នោតបឋមរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតាមរយៈការចូលរួមបោះឆ្នោតនេះគឺឆ្លប់បញ្ចាំងនៅឆន្ទៈរបស់សមាជិកក្រុមប្រឹក្សាដែលជាតំណាងប្រជាពលរដ្ឋនៅទូទាំងប្រទេសប៉ុន្តែលទ្ធិប្រជាធិបតេយ្យនៅតែបន្តជំរុញនឹងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមដើម្បីលើកស្ទួយសិទ្ធិសេរីភាពរបស់ប្រជាជនខ្មែរទូទាំងប្រទេសជាចុងក្រោយក្នុងនាមជាអង្គការសមាគមសង្គមស៊ីវិលសូមអំពាវនាវទៅដល់បងប្អូនជនជាតិទាំងអស់គ្នាចូលរួមថែរក្សាបាននៅសណ្ដាប់ធ្នាប់សាធារណៈដ៏ល្អប្រពៃនេះគឺដើម្បីប្រទេសកម្ពុជាហើយបើពួកយើងក៏សូមថ្កោលទោសចំពោះជនណាបុគ្គលណាដែលមានចិត្តគំនិតចង់បង្កើតវិធានសនានយោបាយក្នុងកំឡុងពេលបោះឆ្នោតហើយគឺយើងដឹងថាមុខសញ្ញាណាឬក៏គាត់តែងតែនិយាយជារឿយៗភាកច្រើននោះគឺតន់ដិតភាខ្លួននៅក្រៅប្រទេសដែលតែងតែញុះញង់បង្កើតបញ្ហាជាអាចប៉ុន្តែដល់ពេលបច្ចុប្បន្ននេះសន្ទុះនៃប្រជាពលរដ្ឋទាំងយុវជនសិស្សនិស្សិតបញ្ញវន្តគ្រប់ថ្នាក់គឺគេបានដឹងបានយល់អំពីសារៈសំខាន់នៃការចូលរួមក្នុងបុព្វហេតុសង្គមសូមជម្រាបជូនដែរថាបណ្ដាអង្គការសមាគមនៃបណ្ដុំអង្គការសង្គមស៊ីវិលបានមើលឃើញថាដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌអាណត្តិទី4ឆ្នាំ2024កាលពីថ្ងៃទី26ខែឧសភាគឺបានប្រព្រឹត្តទៅស្របតាមរដ្ឋធម្មនុញ្ញនិងច្បាប់នៃព្រះរាជាណាចក្រកម្ពុជាការបោះឆ្នោតនេះបានដំណើរការទៅប្រកបដោយលក្ខណៈសេរីត្រឹមត្រូវនិងយុត្តិធម៌នៅក្នុងបរិយាកាសអព្យាក្រឹតសន្តិសុខរបៀបរៀបរយគ្មានអំពើហិង្សានិងការគំរាមកំហែងណាមួយកើតឡើងនោះឡើយហើយតាមទួលេខបណ្ដាសន្ននៃអ្នកបោះឆ្នោតរបស់កោជបបានបង្ហាញថាអ្នកបានទៅបោះឆ្នោតគឺចំនួន 11,598 អ្នកស្មើនឹង 99.79% នៃអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតសរុបចំនួន 11,622 អ្នក